ប្រកួតបានចំនួន19ដងឈ្នះ15ដងចាញ់4ដងមិនដែលស្មើផ្ដួលឲ្យគូសន្លប់បានចំនួន5ដងបាទលើនេះហើយលើហើយបាទចិត្តដល់ម៉ោងប្រកួតសម្រាប់អ្នកទាំងពីរហើយត្រៀមរួចហើយ ចក្រមត្រៀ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 មប្រុងប្រេប្រកួតហ្គេនស្វារាជសីគុនខ្មែរគឺអន្តរជាតិទី6គឺជាគូប្រកួតដណ្ដើមខ្សែក្រវ៉ាត់តេជោសន្តិភាពទឹកទី1 round 1 បាទទឹកទី1 round 1ទាត់ជើងក្រោមពីតៃម៉ូទាត់ខាងលើរបស់ចម្រើនចូលកណ្ដាប់ដៃរបស់តៃម៉ូទាត់មួយជើងរបស់តៃម៉ូទាត់ជើងក្រោមពីចម្រើនសងទៅវិញតៃម៉ូឆក់បាម្ដាយពីតៃម៉ូមួយដៃចូលពីចម្រើនមួយដៃទៀតពីតៃម៉ូទាត់មួយជើងទាត់ទៅទាត់មកទាត់មកវិញពីចម្រើនទាត់មួយជើងពីតៃម៉ូទាត់មួយជើងពីណែទាត់ទៅទាត់មកទាត់ទៀតពីចម្រើនទាត់មួយជើងពីចម្រើនទាត់ពីចម្រើនអាយ៉ាអាយ៉ាទាត់ពីចម្រើនចម្រើនឃើញកន្លែងនេះកញ្ញាមួយដៃពីសងពីតៃម៉ូធាក់មួយចម្រើនតៃម៉ូដល់ចុះទាត់ពីចម្រើនមួយដៃរបស់តៃម៉ូឆ្ងាញ់ដូចកែនស្មើកជាក់ជាក់ចូលកណ្ដាប់ដៃរបស់ចម្រើនតៃម៉ូទាត់មួយជើងចាប់ជាប់លោកអញ្ញាកដាលត្រកងបានអត់អីទេដើរចូលពីតៃម៉ូតៃម៉ូទាត់ជើងកែងរបស់ចម្រើនមួយដៃមិនហើយមិនហើយទាត់មួយជើងពីចម្រើនចាប់ជើងបានពីតៃម៉ូបាទមិនមែននេះចម្រើនកែងរបស់ចម្រើនទាត់ជើងក្រោមពីតៃម៉ូបត់កែងពីចម្រើនទៅហើយអាយយមួយកែងពីចម្រើនដេញវាយតៃទាត់មួយជើងចូលកណ្ដាប់ដៃអត់បានទេអាយយមានអ្វីប្រែប្រួលដើរចូលពីតៃម៉ូកែងរបស់ចម្រើនកែងរបស់ចម្រើនបែកអត់បែកឬមិនបែក តៃម៉ូបាត់ទៅហើយ ដើរចូលមួយពីររបស់ចម្រើនទាត់មួយជើងពីចម្រើនចាប់ជើងកាច់ទម្លាក់ពីតៃម៉ូអាយយចម្រើនកែងរបស់ចម្រើនបាទឆាក់មួយរបស់តៃម៉ូតៃម៉ូចម្រើនទាត់ជើងក្រោមបេះបាម្រៃមកឆាកលែងខ្លួនចូលរបស់តៃម៉ូកែងទៅកែងមកប្រច្រាស់គ្នាអត់ចេញទេមួយកែងរបស់ចម្រើនកែងរបស់តៃម៉ូអីសីដាឈៀនរបស់តៃម៉ូអីសីដាឈៀនទាត់កាប់មកវិញរបស់ចម្រើនតៃម៉ូកែងរបស់តៃម៉ូបាក់កែងរបស់ចម្រើនអធិស្ឋានធាក់មួយទាត់ជើងក្រោមរបស់ចម្រើនអាយ៉ាបាទតៃម៉ូដើរចូលឆក់បានមួយចេញមកលើចម្រើនកណ្ដាប់ដៃរបស់ចម្រើនចេញមកវិញ បាទអំបាញ់មិញនេះបាទស្មានដល់បាច់តៃម៉ូតាមពិតបើអត់ទាន់អីទេបាទទស្សនិកជនបាទអ្វីដែលពិសេសសម្រាប់ចម្រើនគុណខ្មែរបាទអាដាមវ៉ាសុធាដែលជាស្វាមីលោកជំទាវញ៉ាជួបមានអគ្គនាយិកាក្រុមបន្តក្រុមលោកឧបត្ថម្ភជូន2លានរៀលដែលជាការលើកទឹកចិត្តបាទក៏ដូចជាលោកជំទាវឡៅកំលៀងពីហាងបាទមុខទឹកគុយប៉ារីសក៏ឧបត្ថម្ភអាវដ៏ស្រស់ស្អាតបាទមួយជូនទៅដល់ចម្រើនគុណខ្មែរដូចគ្នានេះកាប់មកកែងបាទឆ្ងាញ់ជាតិដូចហ្គេនស្បឺកមកកែងទៀតរបស់ចម្រើនគុណខ្មែរនេះកន្លែងនេះដែលខ្ញុំស្រែកភ្លាត់អំបាញ់មិនស្មានថាបែកតាមពិតមែនទេខ្សែដៃរបស់ចម្រើនវត្តទៅលើបកវិញរបស់តៃម៉ូកាប់មកកែងទៀតរបស់ចម្រើនបាទក្នុងទឹកអំបាញ់មែននេះតៃម៉ូអែលក្បាលពីរដងក៏ស្មានថាបែកដោយសារចូលពេញពេញបាទតែអត់អី បាទអូបាទក៏ក្រៅសម្រាប់ប្រកួតនេះចូលដល់ការប្រកួតជាបន្ត បាទឥឡូវយើងចូលដល់ទឹកទី2ហើយ ហ្គេនស្វារាជសីគុនខ្មែរគូអន្តរជាតិទី6គឺជាគូប្រកួតដណ្ដើមខ្សែក្រវ៉ាត់តេជោសន្តិភាពទឹកទី2 round 2 បាទទឹកទី2 round 2តៃម៉ូចូលហើយតៃម៉ូចម្រើនទាត់មួយជើងចាប់ជើងបានមួយកែងចាប់លោកអញ្ញាកដាលមកបែកចេញសិនអត់អីទេទៅទៀតតៃម៉ូដើរចូលទាត់ជើងក្រោមពីតៃម៉ូទាត់មួយជើងរបស់ចម្រើនចាប់ជើងពីតៃម៉ូដើរចូលដើរចូលឆក់បានម្ដាយរបស់តៃម៉ូណែក្បាច់នេះប្រើបានជោគជ័យទៅលើវ៉ាន់ថងតែមិនជោគជ័យជាមួយចម្រើនទេពេលនេះទៅទៀតអូយមួយជើងខ្វែងគ្នាមកដាច់ជំហររបស់ចម្រើនតៃម៉ូចូលទៀតហើយឆក់បាដៃពីតៃម៉ូចម្រើនទាត់អត់ត្រូវពីតៃម៉ូអើទាត់មួយជើងចូលចង់ជំនីតែចូលម្ដាយវិញដែរតៃម៉ូដើរចូលទាត់មួយជើងអត់ដល់អូយខ្នងដៃអេសូបាទក្បាច់នេះក៏ធ្លាប់ផ្ដួលដៃគូឲ្យស្លាប់បានច្រើនដែរតៃម៉ូដើរចូលទាត់ជើងក្រោមពីតៃម៉ូចូលដៃដូចគ្នាចូលដៃរបស់តៃម៉ូមួយដៃរបស់តៃម៉ូទៀតញាក់មួយបោះជង្គង់អត់ចេញបាទចម្រើនជាប់នៅបង្គោលសវៀនឈាមច្បោះឲ្យចម្រើនតៃម៉ូចូលមួយជើងពេញរបស់ចម្រើនមួយដៃរបស់តៃម៉ូអត់ចូលអេបាទនេះបានគេហៅថាការប្រកួតដ៏ជួយចិត្តពីហ្គេនស្បើកកែងរបស់តៃម៉ូដៃរបស់តៃម៉ូទាត់មួយជើងពីចម្រើនអត់ចេញបួងដៃពីរដៃអត់ចូលដៃរបស់តៃម៉ូទាត់មួយជើងក៏មិនត្រូវទាត់ជើងក្រោមពីតៃម៉ូទាត់ជើងក្រោមពីចម្រើនឆក់មួយដៃដូចគ្នាតៃម៉ូមួយដៃរបស់តៃម៉ូមួយជើងអត់ត្រូវខ្នងដៃសូក៏មិនចូលមួយពីររបស់តៃម៉ូពេញសាច់ទាត់ជើងក្រោមរបស់អ្នកទាំងពីរដូចគ្នាទាត់ជើងក្រោមរបស់ចម្រើនកណ្ដាប់ដៃតៃម៉ូកិនស្បើកលើកទួយគុណខ្មែរទៅទៀតទាត់មួយជើងរបស់ចម្រើនមួយដៃរបស់តៃម៉ូទាត់ជើងក្រោមរបស់តៃម៉ូមួយដៃរបស់ចម្រើនសងមកវិញកែងតែអីសេដាច់ឈានកែងរបស់ចម្រើនពីរដៃសងមកម្ដាយវិញរបស់ចម្រើនបត់កែងមកកែងទៀតអត់ចូលទេមួយដៃទៀតអត់ចូលមកឆាកលេងខ្លួនអូយបាទមួយដៃចូលដាច់ចំហរបស់តៃម៉ូមួយដៃទៀតរបស់ចម្រើនពីរដៃទាត់មួយជើងកែងរបស់ចម្រើន ចាប់ទឹកទី2 ចាប់ទឹកទី2 បាទនេះរូបភាពបានបញ្ជូនមកវិញទឹកដីខណ្ឌកម្ពុជារាជធានីភ្នំពេញនាំបញ្ជូនដល់ Gensberg Gensberg លើកស្ទួយកីឡាករគុនខ្មែរឡើងដល់កម្រិតពិភពលោកអូយបាទអ្នកទាំងពីរមានទៅមានមកបាទពីរទឹកហើយសម្រាប់ចម្រើននិងតៃម៉ូបាទយើងចាំមើលទឹកផ្ដាច់ព្រាត់បាទឆ្ងាញ់ដូចគ្នា បាទនេះរូបភាពយឺតបត់មួយកែងស្ទាំងឆាបមកទៀតឆក់មកដៃប៉ាំងទៅដាច់ចំហរបស់តៃម៉ូ បាទអញ្ចឹងទឹកផ្ដាច់ព្រាត់ចាំមើលការប្រកួតរបស់អ្នកទាំងពីរបាទយើងនៅសល់មួយទឹកទៀតការប្រកួតខ្សែក្រវ៉ាត់តេជោសន្តិភាព ណែទឹកចង្ក្រៅហ្គេនស្វារាជសីគុនខ្មែរគូអន្តរជាតិទី6គឺជាគូប្រកួតដណ្ដើមខ្សែក្រវ៉ាត់តេជោសន្តិភាពទឹកទី3ដែលជាទឹកដៃព្រាត់ Final round ទឹកទី3ដែលជាទឹកដៃព្រាត់តៃម៉ូចូលហើយទាត់មួយជើងចូលដៃរបស់តៃម៉ូចាប់កាច់ទម្លាក់អត់ទេលោកអញ្ញាកដាលជួយសិនដើរចូលបន្តតៃម៉ូចូលទាត់មួយជើងទៀតចូលមួយដៃរបស់ចម្រើនអត់ដល់កាច់ទម្លាក់ពីតៃម៉ូចម្រើននៅខាងក្រោមតៃម៉ូដើរចូលដដែលយកចូលមួយជើងទៀតរបស់ចម្រើនអូវីវឥឡូវហើយបាទ មួយដៃអត់បាក់បេះផុតបន្តិចទៅទៀតទាត់ជើងក្រោមទាត់មួយជើងអីអើយបាទវ៉ាន់ថងពេជ្រសម្បត្តិថ្ងៃនេះចម្រើនសងសឹកបានអត់មួយដៃទេមួយជើងរបស់ចម្រើនមួយជើងរបស់ចម្រើនមួយជើងរបស់ចម្រើនអឺមិនអីមួយពីររបស់ថៃម៉ូមួយជើងរបស់ចម្រើនទៀតមួយដៃរបស់ចម្រើនទាត់ជើងរបស់ថៃម៉ូកែងរបស់ចម្រើនមួយបាទឈុតសេនីវ៉ាន់ថងពេជ្រសម្បត្តិតើចម្រើនសងសឹកបានឬមិនបាន កេនស្មាក់ជួយគុណខ្មែរដើរចូលតៃម៉ូមួយដៃអត់ត្រូវមួយដៃត្រូវរបស់តៃម៉ូតែទាត់ជើងក្រោមកែងរបស់ចម្រើនធាក់មួយរបស់តៃម៉ូទាត់មួយជើងទៅទៀតខ្នងដៃសូជង្គង់កែងបាទទាយខុសមកប្រទេសទៀតហើយអើយអើយចាប់ទឹកឥឡូវហើយខាងណាខាងនេះមួយជើងកែងរបស់ចម្រើននៅសល់42ទៀតបាទឈុតស្រីវ៉ាន់ថងពេជ្រសម្បត្តិកំពុងតែចាំអត់តៃម៉ូចូលមួយដៃផុតទាត់មួយជើងកែងកែងអាយអើយទៅហើយតៃម៉ូមួយដៃមួយដៃពីតៃម៉ូសងមួយដៃទៀតពីតៃម៉ូដើរចូលទាត់មួយជើងពីចម្រើនទាត់ពីតៃម៉ូនេះអូយអាយអើយមិនហើយចិត្តចប់ហើយមួយដៃសងមួយដៃវិញទាត់មួយជើងមួយដៃទៀតពីតៃម៉ូមួយដៃចាប់ជាប់កែ